誰擔當的主角，尋覓過，疑惑是太多，給謊言裝飾多好看，如幻覺，誰像被騙麼？線索天網蓋塵灰煙霧，得知離開消失感覺，留下愛。遺憾亦太多，分開時一聲不枉過，誰遠方懷念着最初，發覺是分秒暗藏背後多。如若在觸碰之後，一切掠過，留着千絲的思緒片段零落，願嗎仿似這樣蒸發美國。之後清理罪過，留下足跡給追溯記錄量度，無論一再怎樣遮蓋視覺，逃避不出鑑定結果，沒錯。យ៉ាមិនប្រយ័ត្នសោះអញ្ចឹងចុះបើថ្ងៃក្រោយសោះតែរបស់ខ្ញុំមកខាងគិតយ៉ាងម៉េចយើងសម្រេចចិត្តថាធ្វើដោយខ្លួនឯងទេធំក្លិនអីដែរទេស្ប៉ុនធွာប៉ូលីសនៅស្ងៀមខ្ញុំទៅផ្ទះបងទៅយឺតបន្តិចអូនទៅផ្ទះបងធ្វើអ្វីដែរទេតាគួយកំរុតមានក្របបាយវិលសិនមានរឿងអីកាលឡើងទៅមិញអញថាមានគេចង់បំផ្ទុះសម្រាប់តាគួយតែមិនក៏មានអ្នករបួសច្រើនម្ល៉េះមិញពេលទទួលទូរស័ព្ទម្ដាមរួចខ្ញុំក៏ចាប់តាគួយនិងអាថាងភ្លាមស្មានមកដល់ថាគេដឹងខ្លួនក៏ចង់ឡើងឡានរត់គេចហើយចៃដន្យម្ដាមលៀងនិងលៀនទិញទិញនៅផ្នែកកសលវិច័យឆ្លងកាត់ម្ដាមលៀងចង់ចាប់តាគួយឲ្យពួកយើងតែតាគួយក៏រុញលៀនទិញទិញឲ្យដួលស្មានមកដល់ថាឡាននោះក៏ផ្ទុះភ្លាមចាប់ពេលនេះគេយ៉ាងម៉េចហើយតាគួយនិងក្មួយប្រុសគេសៃមុនបញ្ជាក់ថាស្លាប់នៅនឹងកន្លែងម្ដាមលៀងនិងលៀនទិញទិញកំពុងនៅសង្គ្រោះបន្ទាន់I want សេមសៀវយើងនឹងទិញទិញយកមិញហើយអាណាបងខ្ញុំហ៎អាណាទិញទិញពេលនេះកំពុងនៅសង្គ្រោះបន្ទាន់ស្ថានភាពធ្ងន់ធ្ងរណាចុះមិនក៏សុកមានគ្រាប់បែកអញ្ចឹងហ៎អាកាំងខ្ញុំគិតថាឯងគួរទេប្រាប់ប៉ាឯងទៅបើខ្ញុំបើកឡានទៅយកទិញទិញគេមិនអាចខ្លាចជាងចឹងទេទិញទិញមិនមែនឯងទៅយកមិនមែនកំហុសឯងឡើយកុំនិយាយចឹងអីយ៉ាងណាក៏ខ្ញុំមិនល្អដែរអ្នកណាជាអ្នកផ្ទះលៀងសៀវយើងខ្ញុំជាពូនគាត់ពេលនេះគេយ៉ាងម៉េចហើយអ្នកជំងឺបានផុតពីគ្រោះថ្នាក់ហើយតែដោយសារតែផ្នែកក្បាលទទួលការប៉ះទង្គិចធ្ងន់ធ្ងរគឺនៅសន្លប់នៅឡើយពួកយើងនឹងបញ្ជូនគេទៅផ្នែកថែទាំដើម្បីពិនិត្យបន្ថែមអញ្ចឹងបានន័យថាមិនទាន់ដឹងខ្លួននៅពេលនេះទេអាចនិយាយអញ្ចឹងបានតែសម្ពាធខួរក្បាលអ្នកជំងឺចុះខ្សោយជាលំដាប់បើសិនជាឆន្ទៈគេមួយមុតគួរតែអាចដឹងខ្លួនទាំងអស់គ្នាគួរតែផ្ដល់ការលើកទឹកចិត្តឲ្យច្រើនដល់គេអរគុណគ្រូប៉ែនបងស្រីច្បាស់ចិត្តនឹងខ្លួនឡើងវិញលោកប៉ាកំពុងបញ្ញាប់មកហើយអាកាំងកុំបារម្ភពេកបងស្រីឯងរឹងមាំតាំងពីដើមមកគេមិនអាចឲ្យខ្លួនឯងមានរឿងឡើយគេច្បាស់ជាឆ្លងផុតដំណាក់កាលនេះគេច្បាស់ជាដឹងខ្លួនវិញសេមទិញនឹងមិនអីទេសៀវយើងអាចឆ្លងផុតដំណាក់កាលនេះគេច្បាស់ជាអាចដូចគ្នាព្រះជាម្ចាស់សូមលោកជួយឲ្យទិញរួចផុតគ្រោះថ្នាក់ផងទេភ្លើងរលត់ហើយគ្រូប៉ែនទិញយ៉ាងម៉េចហើយពួកគេមិនអីទេពួកយើងមកប្រឹងប្រែងហើយសូមទូលណា
ខ្ញុំទៅចាក់ទឹកឲ្យឯងស្បែកជើងកីឡាត្បូងនេះគឺខ្ញុំធ្វើដោយផ្ទាល់ដៃត្បូងនីមួយៗតំណាងឲ្យការជូនពររបស់ខ្ញុំចំពោះបងខ្ញុំនឹងកំដរបងដើរលើផ្លូវមួយនេះជាមួយស្បែកជើងនេះកំដរបងដើរក្នុងជីវិតដែលអស្ចារ្យនេះបើគ្មានអូនឲ្យបងអស្ចារ្យយ៉ាងម៉េចទៅបានអរគុណដែលលោកបានជួយម្ដងទៀតបាយលោកហ្វឹងសំជាបែលមែនបានជោគជ័យម្ដងទៀតហើយធ្វើបានល្អណាស់ខ្ញុំគ្រាន់តែធ្វើតាមការងារប៉ុណ្ណោះប៉ុន្តែមានរឿងក្រៅការងារមួយត្រូវរំខានឯងផ្នែកតាក់ទងមកប្រាប់ខ្ញុំថាមានអ្នកកាសែតជាច្រើនចង់សម្ភាសឯងអញ្ចឹងល្អហើយខ្ញុំទៅនិយាយទូរស័ព្ទនឹងខាងប៉ូលីសអន្តរជាតិរួចពួកគេថាយោងតាមឯកសារឈិនឆាវភេងដែលជាកូនចៅតាគួយទីបំផុតចាប់លីគួយលេងបាននៅប្រទេសកម្ពុជាហើយអ្នកដែលផ្គត់ផ្គង់គ្រឿងញៀនឲ្យតាគួយនិងអ្នកផ្សេងទៀតជាស្ដេចគ្រឿងញៀននៅតំបន់ត្រីកោណមាសដូច្នេះខ្ញុំចង់ធ្វើសន្និសីទកាសែតមួយប្រកាសពីដំណឹងទាំងប៉ុន្មាននេះតែម្ដងឡពេលឆ្នាំមុនក្រុម NB ពួកយើងបានកំណត់គោលដៅចាស់គ្រឿងញៀនដ៏ធំបំផុតនៅហុងកុងដំណឹងដែលទទួលបានគឺគេនឹងដោះដូរគ្រឿងញៀននៅហុងកុងជាមួយនឹងឈ្មោះគ្រឿងញៀនផាខាម៉ាឡេស៊ីលើកនេះក្រោយពីប្រមូលបានការកូអ៊ីនចំនួនធំហើយពួកយើងនឹងចាប់បានអ្នកដែលទាក់ទងខាងហុងកុងនិងម៉ាឡេស៊ី2នាក់ទៀតឯប៉ូលីសអន្តរជាតិយើងតាមឯកសារដែលពួកយើងផ្ដល់ឲ្យក៏ចាប់បានស្ដេចគ្រឿងញៀននៅតំបន់ត្រីកោណនេះឈ្មោះលីគួយលេងបានជោគជ័យដែរពួកយើងជឿថាភារកិច្ចលើកនេះគឺបានកម្ចាត់សម្ព័ន្ធគ្រឿងញៀនឆ្លងប្រទេសដ៏ធំមួយនៅអាស៊ីអាគ្នេយ៍លើកមុនពេលសៀវយើជូនខ្ញុំទៅចំណតឡាននៅធម្មតាសោះគេនៅថាពេលសម្រាប់នឹងទៅដើរលេងនៅចុងសានជាមួយខ្ញុំទៀតពូថងពូលីមកហើយពួកយើងទើបសួរចម្លើយអ្នករបួសស្រាលនៅក្នុងការបំទុះនោះរួចហើយក៏មកមើលម៉ាដាមផងទៅអរគុណពេលនេះម៉ាដាមយ៉ាងម៉េចហើយទាំងមុខមិនទាន់ល្អឡើងទេមិនដឹងថាពេលណាទើបដឹងខ្លួនវិញគ្រូប៉ែថាពេលនោះទៅជាស្ដាំគេរបួសថ្ងៃក្រោយពេលដឹងខ្លួនវិញក៏អាចប៉ះពាល់ដល់ការស្ដាប់ដែរម្យ៉ាងដៃស្ដាំគេក៏របួសធ្វើត្បិតតែមិនបាក់ឆ្អឹងតែក៏ត្រូវឲ្យគេដឹងខ្លួនសិនទើបដឹងថារបួសនោះយ៉ាងម៉េចត្រូវហាសឹងមានរកឃើញអ្នកដែលគួរឲ្យសង្ស័យអីទេមិនទាន់ទេតែក្រោយពេលផ្ទុះពួកយើងបានរកឃើញបុគ្គលិកសម្អាតឡានម្នាក់នៅក្នុងបន្ទប់ដាក់អីវ៉ាន់គេថាពេលគេយកអីវ៉ាន់ទៅដាក់ក្នុងបន្ទប់ដាក់អីវ៉ាន់គេត្រូវគេវាយឲ្យសន្លប់ពេលដឹងខ្លួនឡើងក៏ត្រូវគេចាប់ចងទៅហើយឧបករណ៍សម្អាតឡានទាំងនោះក្រោយមកក៏រកឃើញក្នុងទីតាំងផ្ទុះឃាតករនេះអាចលួចឧបករណ៍ទាំងនោះខ្លាញ់បន្លំជាអ្នកសម្អាតឡានអញ្ចឹងគេអាចបន្លំខ្លួនទៅដាក់គ្រាប់បែកនៅឡានតែគួយបានហើយពួកយើងក៏គិតអញ្ចឹងដែរពេលពួកយើងសួរចម្លើយមិញនេះគ្មានអ្នកណាម្នាក់ចាប់អារម្មណ៍ពីបុគ្គលិកសម្អាតឡានខ្លាំងៗម្នាក់នោះឡើយពួកខ្ញុំនឹងបន្តសួរសាកសីផ្សេងទៀតខាងអេវ៉ាន់ក៏កំពុងតែពិនិត្យពីឧបករណ៍សម្អាតឡានទាំងនោះដែរកុំបារម្ភអីលោកធីមពួកខ្ញុំនឹងព្យាយាមស៊ើបបន្តពឹងលើពួកឯងហើយចូស៊ីក្រោយអាទិត្យក្រោយនាងស្នើសុំសម្រាប់2សប្តាហ៍ឈប់សម្រាប់ហើយពេលនេះគ្មានអីសំខាន់ជាងរឿងម្ដាមទៀតទេខ្ញុំគិតថាអាសួរនិងអាសឹងក៏គិតអញ្ចឹងដែរអញ្ចឹងពួកយើងរំសាយការសម្រាប់ប្រមូលកម្លាំងជួយរកឃាតករឲ្យម្ដាមទៅម្ដាមបំបីរឿងក្តីគ្រឿងញៀនលើកនេះសូមសួរថាម្ដាមមានចំណាប់អារម្មណ៍យ៉ាងម៉េចដែរទៅលើកនេះជាការបំបីរឿងក្តីគ្រឿងញៀនកូកាអ៊ីនធំបំផុតនៅក្នុងហុងកុងបញ្ជាក់ថាការខិតខំ2ឆ្នាំរបស់ផ្នែក NB ពួកយើងមិនបានប្រយោជន៍នៅក្លឹបកំសាន្តហុងឆាស៊ីងឈុនមានរឿងក្តីផ្ទុះគ្រាប់បែកមួយកើតឡើងអ្នកដែលផ្ទុះស្លាប់គឺជាមេខ្លាំងធំនិងជាអ្នកចំណិតក្នុងសម្ព័ន្ធគ្រឿងញៀននេះមិនដឹងថារឿងក្តីនេះដំណើរការដល់ណាហើយពាក់ព័ន្ធនឹងឃាតករដាក់គ្រាប់បែកខាងប៉ូលីសក្តាប់បានតម្រុយអ្វីខ្លះទៅផ្នែក NB ពួកយើងរ៉ាប់រងស៊ើបរឿងក្តីគ្រឿងញៀនពាក់ព័ន្ធនឹងរឿងក្តីបំផ្ទុះខ្ញុំគិតថាគ្រប់គ្នាគួរតែសួរក្រុមក្តីកម្រិតធ្ងន់ពួកយើងដើម្បីរឿងក្តីនេះម្នាក់ស្លាប់ម្នាក់ទៀតដេកក្នុងពេទ្យតែគេបែរជាទៅទទួលគុណសម្បត្តិពួកយើងវេទនាយ៉ាងនេះគេបែរជាមានមុខមាត់ហើយមានរឿងអីក៏រុញមកឲ្យពួកយើងដែរមិនក៏មានមនុស្សបែបនេះទៅវិញខ្ញុំជាអធិការជាន់ខ្ពស់ផ្នែក NB ឈ្មោះម៉ាគូអ៊ីងមានការអីលើនេះគឺចង្ហុងរកដើម្បីពួកនាង
ចឹងហុងមិនទាំងអាចរកលុយបានច្រើនម្លឹងទៅ តាមពិតពួកយើងបានស៊ើបរឿងក្តីគ្រឿងញៀនដែលមានតម្លៃលើសពី200 លានមួយចឹងហងដើម្បីអនាគតនាងនឹងបន្ថែមយកព្រមធ្វើខ្សែរយៈឲ្យប៉ូលីសពួកយើងទីបំផុតពេលនេះបបែកក្តីបានហើយលើនេះជាទឹកចិត្តរបស់ពួកយើងតិចតួច តែគេមិនដែលរំលឹកប្រាប់ខ្ញុំឡើយ គេមិននិយាយគឺដើម្បីសុវត្ថិភាពម្ដាយកូននាងខ្ញុំក៏សង្ឃឹមថានាងរក្សារឿងនេះជាអាកំបាំងរហូតដែរតាមពិតចឹងហងសុខចិត្តធ្វើខ្សែរយៈឲ្យពួកយើងក៏ដើម្បីលុយមួយចំនួននេះដែរដើម្បីឲ្យគេបាននាំនាងនឹងវិនហាយទៅញូហ្សេឡង់ធ្វើត្បិតគេលែងនៅមែនតែខ្ញុំគិតថាគេចង់ឲ្យនាងយកលុយនេះនាំវិនហាយទៅរស់នៅជាថ្មីធ្វើមនុស្សជាថ្មី សុំទោសផង ម៉ាក់ វិនហាយ ម៉ាក់អីនេះក្រាញ់ជាបងស្រីនៅទីលានលេងបានពីលើកមុនណែម៉ែក៏បងមកអញ្ចឹងបងស្រីជាមិត្តភក្តិឯងយ៉ាងម៉េចវិនហាយថ្ងៃនេះទៅរៀនស្ដាប់បង្គាប់ទេស្ដាប់ភាសាអង់គ្លេសខ្ញុំបាន98ពិន្ទុពូកែម្លឹងផងល្អណាស់បងស្រីជួយអំណោយមួយលើកទឹកចិត្តដល់ឯងចុះកាមេរ៉ាថតរូបឲ្យខ្ញុំហ៎ក្រោយពេលវិនហាយទៅដល់ញូហ្សេឡង់ហើយឃើញរបស់អីដែលស្អាតឬរឿងអីដែលសប្បាយចិត្តថតទុកហើយផ្ញើឲ្យបងស្រីមកល្អទេម៉ាក់ពួកយើងត្រូវទៅញូហ្សេឡង់ណែ ចុះវិនហាយចង់ទៅណាដែរ ចង់តែបើសិនអាចទៅជាមួយនឹងប៉ារត់តែល្អវិនហាយឯងដឹងទេថាប៉ាឯងស្រឡាញ់ឯងខ្លាំងណាស់តែងតែសរសើរឯងនៅចំពោះមុខបងថាឆ្លាតហើយពូកែទៀតគេដើម្បីឯងស្អីក៏សុខចិត្តធ្វើដែរដូច្នេះឯងត្រូវតែខំប្រឹងរៀនធ្វើជាមនុស្សល្អកុំធ្វើគេខកចិត្តម៉ាក់ក៏ម៉ាក់យំអញ្ចឹងមិនស្រួលខ្លួនណែម៉ាក់ឯងមិនមែនមិនស្រួលខ្លួនទេគាត់សប្បាយចិត្តដែលមានកូនប្រុសដែលឆ្លាតហើយពូកែដូចជាឯងវិនហើយពេលធំឡើងត្រូវតែមើលថែម៉ាក់ឯងណាដឹងទេម៉ាក់ទុកចិត្តចោះខ្ញុំច្បាស់ជាស្រឡាញ់ម៉ាក់លើកនេះជាការបបែកក្តីគ្រឿងញៀនកូកាអ៊ីនធំបំផុតនៅក្នុងហុងកុងបញ្ជាក់ថាពីឆ្នាំនេះផ្នែក NB ពួកយើងមិនខំដល់អត់ប្រយោជន៍ទេម៉ាក់ខ្ញុំមកវិញហើយហ៎ព័ត៌មានម៉ោង 6 កន្លះតែពេលនេះម៉ោង 10 ជាងហើយមើលអត់ 10 ដងហើយហ៎ ម៉ាក់ចង់មើលកូនស្រីម៉ាក់ម៉ាក់ដួសសម្លឲ្យឯងមួយចានហូមអាឡូថៅហ៎មានថតទុកហើយបានមើលដែរស្អែកបានតាចាំខ្ញុំសួរគេសិនប៉ាឯងសួរថាស្អែកអាចទៅហូបអីជាមួយពួកយើងបានអត់បានគេថាបានខ្ញុំមិនដឹងទេមិនអញ្ចឹងបងសួរគេខ្លួនឯងទៅប៉ាឯងសួរថាស្អែកឯងចង់ហូបអីនៅកន្លែងណាឯងប្រាប់គាត់ទៅបានប៉ាមិនអីទេញ៉ាំអីក៏បានដែរប៉ាចិត្តញ៉ាំបង្គេរមៀតែកន្លែងលើកមុនទៅបានយប់ស្អែកជួបគ្នាបាយបាយកូនស្រីចាជួយមើលឲ្យម៉ាក់បន្តិចស្អែកម៉ាក់ពាក់មួយណាល្អទៅមួយនេះមើលទៅរៀងចិត្តទូលាយមួយនេះមើលទៅមានស្មារតីជាងចុះពាក់មួយណាមិនចឹងលើកនេះពាក់មួយនេះទៅហើយលើកក្រោយចាំពាក់មួយនោះលើកក្រោយលើកក្រោយមិនដឹងថាចាំដល់ពេលណាទេម៉ាក់ទៅដួសសម្លឲ្យឯងសិនអលីងអូននឹងកូនស្រីញ៉ាំគ្រប់ទេត្រូវការថែមទៀតអត់គ្រប់ហើយមិនបាច់ថែមទៀតទេណអញ្ចឹងហៅបង្អែមទៅឃើញរូបរាងម៉ាក់អញ្ចឹងមិនបាច់ហូបបង្អែមក៏ផ្អែមដែរមែនទេម៉ាក់គ្រួសារតែមួយចេញមកហូបអីត្រូវសប្បាយចិត្តអញ្ចឹងហើយត្រូវហើយនៅមានកសាច់កាត់ខ្លះបងមិនទាន់មើលទេមើលហើយមានមួយសញ្ញាកាន់កំភ្លើងទីនេះមើលចុះមានស្មារតីណាស់ស្វាហាប់មែនទេមានមួយនេះទៀតអាល់ប៊ុមមួយក្បាលចិត្តបិទអត់ទៅហើយបងគិតថាអូនគួរតែថែមមួយទៀតទៅបានម៉ាក់បានទិញទុកសកូនៅផ្ទះរួចហើយឯងបំបែកក្តីហត់យ៉ាងនេះម៉ាក់ត្រូវតែកាត់ទុកបិទអញ្ចឹងហើយពួកយើងពិតជាដាក់ឈ្មោះឲ្យកូនស្រីត្រូវមែនស្ត្រីដែលខ្លាំងពូកែគេក៏មិនបាច់ហូបបង្អែមដែរឯងមើលស្នាមញញឹមចុះផ្អែមណាដូចជាបានហូបស្ករកូនស្រីពួកយើងពូកែមែនថ្ងៃនេះពូឆាយនឹងពូលីបានទេមកប្រាប់ថាអបអរកូនស្រីយើងបំបែកក្តីបានឃើញពួកប៉ាសប្បាយចិត្តខ្ញុំក៏សប្បាយចិត្តសូម្បីខ្ញុំក៏មិនបាច់ហូបបង្អែមដែរបើគ្រប់គ្នាសុទ្ធតែមិនសូវញ៉ាំបង្អែមអញ្ចឹងអាលីងអញ្ចឹងអូនញ៉ាំបង្គានេះទៅកូនស្រីដឹងថាអូនចូលចិត្តញ៉ាំក៏នាំមកទីនេះអាយ៉ាខ្ញុំមិនប្រយ័ត្នសោះ
ប្រឡាក់ហើយ ប្រឡាក់បន្តិចទួចកុំភ័យអី កុំភ័យអីទៅកន្សែងគ្រប់នេះគឺបងឲ្យខ្ញុំណាខ្ញុំទៅបន្ទប់ទឹកសម្អាតបន្តិចសិន ចាំខ្ញុំជួយទុកឱកាសឲ្យពួកម៉ាក់នៅតែពីរអ្នកចុះ អរគុណ កូនស្រីនេះប្រកែឲ្យកតញ្ញូទៀតអាលីងហត់នឿយអូនហើ អ យ ត់នឿយអីទៅកូនស្រីគឺខ្ញុំជាអ្នកកើតទោះត្រូវរ៉ាប់រងធ្ងន់ប៉ុណ្ណាក៏ខ្ញុំត្រូវធ្វើដែរ ការរ៉ាប់រងនេះបងក៏មានចំណែកដែរតែឲ្យអូនរ៉ាប់រងតែម្នាក់ឯងច្រើនឆ្នាំហត់នឿយហើយ មិនអីទេ គេវេទនាណាស់ទៅហ៎យកកូនស្រីមកបង្អួតចង់តាក់ប្តីយើងទៀតហើយហ៎នាងចេះមានវិធីផ្សេងខ្លះដែរទេក្រែងកញ្ជ្រោកបីសាច់មានវត្ថុច្រើនណាស់ហ៎នាងចេះប្រើតែក្បាច់នេះទេអី នេះជាកន្លែងសាធារណៈកំលូឡាមើល បងខ្លាចគេដឹងណាស់ទៅហ៎ខ្ញុំដឹងថាបងចង់នាំគេដើរលេងយូរហើយតែបងដឹងហើយថាខ្ញុំឧស្សាហ៍មកហូបអីនឹងលេងម៉ាចេងនៅទីនេះតែបែរជានាំកញ្ជ្រោកបីសាច់នេះមកទៀតបងចង់ឲ្យខ្ញុំអាម៉ាស់ច្បាស់ណាស់បើគេហៅថាអ្នកស្រីម៉ាគួរគេឆ្លើ ខាង យ លោកនេះមានតែអ្នកស្រី ឆ្លើយ ម៉ាម្នាក់ទេឆ្លើយ10អ្នកក៏បានដែរតែអ្នកដែលអាក្រក់ជាងគេគឺអ្នកនេះហើយក ូនស្រីឈប់និយាយទៅពួកយើងទៅ ក្មេងព្រៃឯងនេះឈរឲ្យស្ងៀមមិញឯងនិយាយថាមិញឯងនិយាយម្ដងទៀត ខ្ញុំ មក និយាយប្រហែលដងក៏បានដែរខ្ញុំមិនដែលឃើញមនុស្សអាក្រក់ដូចជាអ្នកអញ្ចឹងឡើយនៅសុកសុកក៏ស្រ័យលោឡាស្ដាប់ខ្ញុំឲ្យច្បាស់អ្នកស្រីម៉ាមិនមែនមានតែម្នាក់ទេម៉ាក់ខ្ញុំក៏ជាអ្នកស្រីម៉ាដែរ ឯងរៀនសូត្រយ៉ាងម៉េចហ្នឹងអ្នកស្រីម៉ាម្ដងពីរនាក់ច្បាប់ហុងកុងគឺប្តីមួយប្រពន្ធមួយប៉ុណ្ណឹងក៏មិនដឹងផងបែរជាធ្វើដល់ទៅ ប៉ា ពេល និង នេះ ម៉ាក់ត្រៀមរៀបការនៅស្រុកកំណើតទៅហើយគឺអ្នកប្រាល្បិចនៅហុងកុងបង្ខំឲ្យប៉ាដណ្ដឹងអ្នកច្បាប់ប្តីមួយប្រពន្ធមួយក៏មិនដល់វេនអ្នកដែរ តោះ យើងមានលិខិតបញ្ជាក់អាពាហ៍ពិពាហ៍ម្ដាយឯងមានទេណែឯងស្ដាប់ឲ្យច្បាស់ណាម្ដាយឯងមិនមែនអ្នកស្រីម៉ាឯងក៏មិនមែនតកូលម៉ាដែរក្មេងព្រៃបង បិទមាត់ទៅចង់ឲ្យគ្រប់គ្នាលឺមែនទីញ៉ាំបាយមកពេលមានអីអស់ចាទៅលូឡាជាង10ឆ្នាំហើយអូនមិនហត់ទីអីឈួតមែនតើ កូនស្រីទ្រាំទៅ ស្រីម្នាក់នោះហួសហេតុអញ្ចឹងឲ្យទ្រាំយ៉ាងម៉េចទៅ បើគ្មានគេលោកតាឯងគ្មានលុយមើលជំងឺទេ គេដឹងថាលោកតាចាំលុយដើម្បីជួយជីវិតក៏បង្ខំឲ្យប៉ារៀបការនឹងគេដឹងហើយតែគេមានគូដណ្ដឹងនៅស្រុកកំណើតក៏មិនខ្វល់ហើយនៅតែខ្លួនឯងជាប្រពន្ធដើមច្រើនឆ្នាំទៀត តាមពិតក៏មិនគួរបន្ទោសគេដែរគឺម៉ាក់មិនគួរទៅរកប៉ាឯងតែម៉ាក់មិនអាចបំភ្លេចមនោសញ្ចេតនាច្រើនឆ្នាំនេះបានគឺម៉ាក់ជាអ្នកផ្ដេសផ្ដាស់ខ្លួនឯង ម៉ាក់ខ្ញុំមិនចង់ម៉ាក់រងកំហឹងពីគេទៀតឡើយ ម៉ាក់មិនអីទេម៉ាក់មានកូនស្រីដែលកតញ្ញូដូចឯងហើយអាចចេញមកហូបអីជុំគ្នាម្ដងម្កាលអញ្ចឹងម៉ាក់ស្កប់ស្កល់ហើយស្អីក៏ម៉ាក់អាចទ្រាំបានម៉ាក់ដឹងថាឯងពិបាកទ្រាំសុំទោស សុំទោសអីទៅខ្ញុំមិនអីទេសំខាន់គឺម៉ាក់សប្បាយចិត្ត ម៉ាក់រងាស់សៀគូឆាយនៅផ្ទះចាំពេលទៅដល់ផ្ទះចាំម៉ាក់ដួសឲ្យឯងហូបចុះ មិនបាច់ទេខ្ញុំជូនម៉ាក់ទៅផ្ទះរួចត្រូវទៅធ្វើការទៀត អញ្ចឹងបាន ម៉ាដាម លោកធីមម៉ាដាមលៀងយ៉ាងម៉េចហើយ មិនទាន់មានអាការៈអាចដឹងខ្លួនទេអត់ត្រូវហើយប៊ីភ្លេចអបអរនាងដែលបំបែករឿងក្តីធំបានសន្និសិទកសានូអ៊ូអនណាអបអរផង លោកមិនយល់ថាខ្ញុំដើម្បីចេញមកចេញមកទេខ្ញុំដឹងភាកច្រើនសត្វតកិតអញ្ចឹង ខ្ញុំយល់ថានាងគ្រាន់តែចង់ធ្វើរឿងមួយឲ្យល្អប៉ុណ្ណោះបើសន្និសិទកសាធំអញ្ចឹងនិយាយចំពោះឈ្មោះគ្រឿងញៀនទាំងនោះយ៉ាងណាក៏អាចបំភ័យបានខ្លះនាងប្រមូលកូកាអ៊ីនបានច្រើនគឺអាចជួយអ្នកជក់ថ្នាំនឹងគ្រួសាររបស់គេបានច្រើនណាស់ ស្ដាយណាស់ព្រោះអ្វីដែលត្រូវពេលលេច្រើនពេកហើយលើកមុនគឺចង្ហុងបន្ទាប់មកក៏លិនទិញពេលនេះម៉ាដាមលៀងមិនទាន់ដឹងខ្លួនទៀត ពលីច្រើនពិតមែនតែយ៉ាងហោចណាស់ក៏បានផលខ្លះដែរ ខ្លួនខ្ញុំក៏ទុកថាស្ងប់ណាស់ដែរតែព្រែមិនបាននឹងលោកឡើយថ្ងៃនោះនៅក្រៅបន្ទប់វះកាត់ពេលដឹងពីស្ថានភាពម៉ាដាមលៀងហើយលោកនៅតែអាចស្ងប់អារម្មណ៍ហើយទៅលងលំប្អូនប្រុសគេនឹងដុកទ័រគូទៀតខ្ញុំគួរតែចាត់ទុកលោកជាមនុស្សដែលមានអារម្មណ៍នឹងណោឬជាមនុស្សដែលពូកែលាក់អារម្មណ៍ខ្លួនឯងទៅ ទោះបីខ្ញុំជាមនុស្សដែលពូកែលាក់អារម្មណ៍ខ្លួនឯងក៏គ្រាន់តែជាវិធីដោះស្រាយបញ្ហាមួយប៉ុណ្ណោះ អញ្ចឹងមែនហើយក្នុងនាមជាអ្នកដឹកនាំម្នាក់បើទោះបីមិនសប្បាយចិត្តឬក៏ហត់នឿយក៏ត្រូវតែពង្រឹងខ្លួនដែរព្រោះបើលោកដួលក្រុមទាំងមូលនឹងដួលតាមលោកដែរ ស្ដាប់នាងនិយាយអញ្ចឹងអ្នកលាក់អារម្មណ៍ខ្លួនឯងមិនមានតែខ្ញុំម្នាក់ទេ ទុកចិត្តចុះម៉ាដាមលៀងជាអ្នកដឹកនាំដ៏ល្អម្នាក់គាត់ច្បាស់ជាមិនធ្វើខ្លួនដួលឡើយ សង្ឃឹមអញ្ចឹងចុះ អ
មិនមិនលើកទូរស័ព្ទ ខ្ញុំមិនលើកទូរស័ព្ទទេភ្លាមពេកខ្ញុំទទួលយកមិនបានទេ ខ្ញុំទៅផ្ទះជាមួយឯងចុះ តោះខ្ញុំមិនចង់ទៅផ្ទះកុំមកខ្វល់ជាមួយខ្ញុំ ខ្ញុំជាបងប្អូនឯងមិននឹងអាចមិនខ្វល់ពីឯងទៅពួកយើងទៅវិញទៅតោះ ខ្ញុំមិនធ្វើឯងកុំខ្វល់ជាមួយខ្ញុំបានទេ យើងដឹងថាមានរឿងកើតឡើងអញ្ចឹងគ្មាននរណាពិបាកចិត្តជាងឯងទេឯងឈរមើលរូបថតនៅទីនេះក៏អត់ប្រយោជន៍ដែរទិញមិនអាចមកវិញបានទេ ទិញធ្លាប់ប្រាប់ខ្ញុំថាគេនឹងដាប់ផ្លូវលឺជីវិតនេះជាមួយនឹងខ្ញុំគេមិនអាចបោះបង់ខ្ញុំចោលទេខ្ញុំជឿជាក់បែបនោះ បើឯងឲ្យទិញដឹងថាពេលនេះឯងអញ្ចឹងគេមិនរត់តែពិបាកចិត្តទេមកឆ្លាតទៅវិញទៅតោះ ចេញទៅ មកឆាប់ទៅ កុំមកខ្វល់ជាមួយយើងអីចេញទៅ ឆាប់ទៅ ម៉ាក់កំតាន់កែងណាខ្ញុំទិញបង្អែមទឹកដូងនៅហូជីដែលម៉ាក់ចូលចិត្តហូបទៅខ្ញុំកំពុងដើរទៅយកឡានចាំនិយាយនឹងម៉ាក់ហើយប៉ុណ្ណឹងចុះ ទិញស្លាប់ដោយមិនដឹងអីខ្ញុំមិនអាចឲ្យពួកអាក្រក់ទាំងអស់នោះនៅក្រៅសម្លាញ់ច្បាប់បានទេ អញ្ចឹងឯងត្រូវតែរឹងពឹងឡើងប្រមូលស្មារតីរកអាចចង្រៃដែលធ្វើឲ្យទិញស្លាប់នោះ លោកធីមសួស្តី ពួកឯងនៅបន្ទប់ពិសោធន៍ពេញមួយយប់ហើយឯងវ៉ាន់ដឹងថាលោកកំដរបងស្រីនៅពេទ្យមិនចូលរំខានលោកទេពួកឯងមិនទៅផ្ទះទាំងអស់គ្នា គ្រប់គ្នាគ្រាន់តែចង់បញ្ចេញកម្លាំងតិចតែប៉ុណ្ណោះ យ៉ាងម៉េចហើយសៀវយើងដឹងខ្លួនហើយនៅ នៅទី មិនអញ្ចឹងលោកទៅវិញសម្រាប់សិនទៅ ត្រូវហើយមានពួកយើងនៅទីនេះបានហើយ ចាំពួកខ្ញុំធ្វើរបាយការណ៍នេះចាប់ចាំប្រាប់ឲ្យលោកមកវិញ ពួកយើងធ្វើការតាមធម្មតាទៅរកតម្រុយបំបែកក្តីជាការលើកទឹកចិត្តដ៏ធំទៅកាន់សៀវយើងខ្ញុំក៏ចង់ឆាប់រកឃាតករឃើញដែរដើម្បីរកយុត្តិធម៌ឲ្យទីង លោកធីមពួកយើងបានទៅបន្ទប់ដាក់អីវ៉ាន់ដែលឃុំបុគ្គលិកសម្អាតឡាននៅក្លឹបហួងឆាវសៀងឈុនប្រមូលយកផតតាំងហើយតែគ្មានប្រទះឃើញអីទេ ឯនៅលើរទេះនិងឧបករណ៍សម្អាតរបស់បុគ្គលិកសម្អាតពិនិត្យមើលទៅមានតែកញ្ចៅដៃបុគ្គលិកសម្អាតតែប៉ុណ្ណោះទេ គេចេះប្រើសមាសភាពអ្នកសម្អាតឡានបិទបាំងខ្លួនគេមិនអាចភ្លេចពាក់ស្រោមដៃទេ មែនឃាតករប្រយ័ត្នខ្លាំងណាស់ពេលនេះពួកយើងមិនទាន់រកឃើញផតតាំងដែលគេបន្សល់ទុកឡើយពួកយើងបានរុះរើឡានតែគុយមកពិសោធន៍ក្រោយសម្អាតកំទេចក្របរួចពួកយើងនៅប្រទះឃើញកំទេចទូរស័ព្ទដៃទៀត ដូច្នេះពួកយើងសង្ស័យថាឃាតករប្រើប្រាស់ទូរស័ព្ទដើម្បីគ្រប់គ្រងគ្រាប់បែកទើបមានកំទេចទូរស័ព្ទដៃហើយពួកយើងបានផ្ញើកំទេចគ្រាប់បែកទៅក្រុមដោះគ្រាប់បែកហើយពេលនេះពួកគេកំពុងតែធ្វើរបាយការណ៍ពិនិត្យខ្ញុំគ្រាន់តែចង់ដឹងពីលទ្ធផលពួកលោកមុនប៉ុណ្ណោះមិនអាចរំខានដល់លោកទេដឹងលោកអើមិនអាចទេពួកយើងពិនិត្យបានល្មមចុះមានប្រទះឃើញអីនៅលទ្ធផលពិនិត្យដំណាក់កាលគ្រាប់បែកផ្ទុះដោយសារទូរស័ព្ទដៃនៅពេលដែលទូរស័ព្ទនៅក្នុងគ្រាប់បែកទទួលបានដំណឹងរួចវានឹងបង្កើតរលកម៉ាញេទិកពេលដែលឧបករណ៍នៅក្នុងនោះទទួលបានវានឹងបញ្ចេញជាផ្កាភ្លើងដែលបង្កើតឡើងដោយចរន្តឆ្លងកាត់ឧបករណ៍ស៊ីខ្វីរួចហើយបញ្ឆេះគប់ផ្ទុះភ្លាមអញ្ចឹងបានន័យថាឃាតករត្រូវធ្វើឲ្យគ្រាប់បែកផ្ទុះនៅក្នុងពេលដែលសារសមហើយគេច្បាស់ជានៅក្បែរកន្លែងផ្ទុះនោះស្ទើរតែនៅក្នុងបរិវេណដែលអាចមើលឃើញឡានតែគួយអញ្ចឹងពួកយើងអាចប្រាប់ទៅខាងប៉ូលីសឲ្យពួកគេសួរទៅខាងសាកសីម្ដងទៀតមើលថាពេលនោះមានឃើញនរណាគួរឲ្យសង្ស័យទេមែនហើយទីតាំងដែលឃាតករឈរជិតបំផុតប្រហែលជា40ម៉ែត្រព្រោះពួកយើងថាសារធាតុផ្ទុះនៅក្នុងគ្រាប់បែកប្រហែលជា150ក្រាមបរិវេណផ្ទុះអាចនឹង25ទៅ40ម៉ែត្រចុះសារធាតុផ្ទុះមានអីខ្លះ Sulfuric Nitric និង Potassium Chlor គ្រប់យ៉ាងគឺសុទ្ធតែអាចទិញនៅហាងធម្មតាបានគ្មានអីពិសេសទេពួកយើងក៏បានមើលរឿងក្តីផ្ទុះកាលពីមុនដែរតែរកមិនឃើញកន្លែងដូចគ្នាទេគ្មានផុតតាំងអ្វីសំខាន់ដែលអាចផ្ដល់ឲ្យលោកបានឡើយតែរឿងមួយពួកយើងអាចចាប់អារម្មណ៍បានបំណែកខ្សែទាញសារធាតុផ្ទុះនិងឧបករណ៍បំផ្ទុះពួកលោកសុទ្ធតែបញ្ជូនមកតែខ្វះថ្មរបស់ឧបករណ៍បំផ្ទុះមួយព្រោះផ្ទៃរបស់ថ្មរាងធំថាមិនត្រូវអាចមានកញ្ចៅដៃពួកលោកអាចទៅពិនិត្យមើលឲ្យបានច្បាស់ក្រុមការងារខ្ញុំបានរុះរើឡានទាំងមូលដើម្បីពិនិត្យហើយប៉ុន្តែមិនឃើញអ្វីទេ
លោកអើអាយវ៉ែនយ៉ាងមកដល់ហើយខ្ញុំឲ្យគេចាំលោកនៅបន្ទប់ប្រជុំ បានអរគុណហើយចាំខ្ញុំទៅអាយវ៉ាន់យ៉ាងដែលជួយដោះគ្រាប់បែកដៃឲ្យយើងលើកមុននោះមែនលើកមុនខ្ញុំបានអញ្ជើញគេឲ្យចូលមកក្រុមដោះគ្រាប់បែកតែគេថាចាំមើលសិនខ្ញុំចង់បានចម្លើយនៅក្នុងថ្ងៃនេះលោកធីមអាយវ៉ែនលោកឲ្យថាកំពុងរងចាំចម្លើយពីឯងខ្ញុំគិតថាខ្ញុំធ្វើឲ្យគាត់អស់សង្ឃឹមហើយសម្រាប់ទៅអង់គ្លេសវិញហើយអាសែមការរឿងអញ្ចឹងខ្ញុំមិនអាចទៅបានទៅខ្ញុំច្បាស់ជាត្រូវនៅជួយគេតាមឯងនិយាយអញមិនរឹតតែត្រូវជួយលោកឪទេហ៎លោកធីមយ៉ាងម៉េចតាមពិនខ្ញុំបានបញ្ចប់ថ្នាក់អនុបណ្ឌិតផ្នែកគីមីនៅអង់គ្លេសក៏ឆ្លងកាត់ការប្រឡងជ្រើសរើសរបស់រដ្ឋាភិបាលហុងកុងដែរមិនដឹងថាខ្ញុំមានសិទ្ធិចូលរួមនឹងផ្នែកកសលវិច័យលោកដែរអត់ខ្ញុំពិតជាចង់រកឃាតករដែលដាក់គ្រាប់បែកនោះឲ្យឃើញខ្លាំងណាស់និយាយត្រង់ចុះអាយវ៉ែនតាមពិតទៅលើកទី1ដែលខ្ញុំឃើញឯងកាន់គ្រាប់បែកដៃនោះខ្ញុំសរសើរពីភាពស្ងប់និងភាពវៃឆ្លាតឯងណាស់តែខ្ញុំពិតជាចង់ដឹងមែនហេតុអីឯងជ្រើសរើសចូលរួមក្រុមកសលវិច័យគ្រាន់តែដើម្បីជួយអាសែមម៉ាន់ទីរឿងអាសែមនេះគ្រាន់តែជារឿងមួយទេគោលដៅនៃស្មារតីកសលវិច័យនិយាយចំពោះអ្នកស្លាប់ទើបជាគោលដៅដែលខ្ញុំចង់ធ្វើមុនពេលខ្ញុំមកហុងកុងខ្ញុំបានរៀនពីការវិភាគឈាមនិងការស្រាវជ្រាវផ្នែកសក់និងរោមបូកហើយពេលដែលខ្ញុំមកវិញឃើញថាពួកលោកប្រើបច្ចេកវិទ្យាទៅរកការពិតយ៉ាងម៉េចនោះដូច្នេះបើគ្មានរឿងមួយនេះខ្ញុំក៏សម្រេចចិត្តស្នើសុំចូលផ្នែកកសលវិច័យដែរមិនមែនខ្ញុំឆេវឆាវទេមានឯងចូលរួមនឹងក្រុមកសលវិច័យជឿថានឹងឆាប់រកឃាតករដាក់គ្រាប់បែកឃើញស្វាគមន៍ឯងចូលរួមពួកយើងត្រូវរកយុត្តិធម៌តាមបែបវិទ្យាសាស្ត្រទីងទីងមានគ្រាប់បែកសៀវយើងដឹងខ្លួនហើយមានអារម្មណ៍យ៉ាងម៉េចទីងទីងយ៉ាងម៉េចហើយកុំទាន់សួរអីបងទៅរកពេទ្យសិនធីមហេតុអីខ្ញុំស្ដាប់បងនិយាយមិនច្បាស់តិចខ្ញុំដៃខ្ញុំមិនក៏ដៃខ្ញុំគ្មានកម្លាំងមានរឿងអីកាត់ឡើងធីមមិនអីទេកុំខ្លាចមិនអីទេប្រាប់ខ្ញុំមកទីងយ៉ាងម៉េចហើយបងទៅរកពេទ្យសិនយ៉ាងម៉េចហើយថាត្រូវឲ្យបងប្រកួតហូបម្ទេសមួយម៉ាក់មើលចោលហើយដល់ហូតទឹកភ្នែកហើយបងចូលចិត្តនៅពេលដូនសើចជាងមនុស្សប្រុសដែលធ្វើឲ្យមនុស្សស្រីយំមិនសមធ្វើជាមនុស្សប្រុសទេអញ្ចឹងគឺមិនដាច់ចិត្តហើយដើម្បីអបអរការសហការគ្នាជោគជ័យលើកទី1លាដៃមកជូនដល់បងទីបំផុតមានរឿងមួយខ្ញុំប្រកាសជាបងហើយអត់ខ្ញុំធ្វើវិញអើយចាប់ហើយក្តាំធ្លាក់ទៅដីហើយមួយជាតិពួកយើងការតែម្ដងទេដូច្នេះជានេះបងត្រូវតែពាក់ឲ្យអូនតែផ្ទាល់ដៃទៅបានស្អាតណាស់គ្មានអ្នកណាកំណត់ថាការរៀបការត្រូវពាក់ស្បែកជើងកែងហើយមិនពាក់ស្បែកជើងកីឡាដើម្បីនិស្ស័យស្នេហ៍ស្បែកជើងកីឡាយើងឯងសេមភ័យសេមមែនដើម្បីចង់មកវិញចូលរួមមង្គលការពួកលោកហេតុអីក៏កុំចឹងអីអង្គុយចុះសិនទេចាំខ្ញុំចាក់ទឹកឲ្យខ្ញុំចង់ចូលបន្ទប់ទីងទីង
អរគុណហើយភ័យផឹកទឹកសិនទៅទឹកក្តៅពេក កែវនេះគឺទិញធ្វើពេលនោះគេថាសបាយលេងក៏ទៅរៀនធ្វើមានជប់មួយគេកាន់កែវនេះរត់មកហើយប្រាប់ខ្ញុំថាកែវនេះគេធ្វើដោយផ្ទាល់ដៃខ្ញុំសួរគេថាកែវនេះអាចលិចឬអត់គេថាគេធ្វើដោយយកចិត្តទុកដាក់ច្បាស់ជាមិនអាចលិចឡើយនៅបង្ខំឲ្យខ្ញុំប្រើទៀតភ័យមិនចង់ពួយជើងទៅសន្តាគារវិញទៅបងមិនចង់ឲ្យអូន ខ្ញុំដឹងថាបងខ្លាចឃើញរបស់ហើយឈឺចាំតែខ្ញុំពិតជាចង់នៅទីនេះណាខ្ញុំមិនអីទេអញ្ចឹងក៏បានតែសន្យានឹងបងបើអូនជុំថាលំបាកនោះត្រូវតែប្រាប់បងណាសេម៉ាផ្ទះបាយមានគ្រឿងក្រៅទេភ័យនៅលើជើងហោះមិនបានហូបអីទេខ្ញុំចង់ធ្វើម្ហូបខ្លះឲ្យគេចាំខ្ញុំធ្វើឲ្យចុះមិនចាំបាច់ទេខ្ញុំដឹងពីរសជាតិគេជាងទុកឲ្យខ្ញុំនៅផ្ទះបាយគឺតែមានអីហូបអរគុណហើយចឹងបងទៅធ្វើម្ហូបឲ្យអូនសិនអាមេតពិតជាបារម្ភពីនាងបើសិនជាទិញដឹងគេនឹងទុកក្នុងចិត្តសៀវយើងអូនចូលមកខ្លួនឯងប៉ានឹងអាការកំដរខ្ញុំចុះមកតែខ្ញុំចង់នៅស្ងប់ស្ងាត់ក៏ឲ្យពួកគាត់ទៅសិនទៅ ក៏ល្អដែរថ្ងៃនេះអាកាសធាតុល្អអញ្ចឹងជុំមហាថ្ងៃខ្លះក៏មានស្មារតីល្អដែរ មេឃថ្ងៃនេះស្រស់ស្អាតណាស់ខ្ញុំគិតថាមេឃនៅកោះគួនកាន់តែស្រស់ស្អាតបើទិញនៅគេគួរតែក្រេបទឹកឃ្មុំនៅកោះគួនជាមួយអាសេមបាត់ហើយគេនឹងទៅមើលទេសភាពនឹងលេងជាមួយទឹកជាមួយគ្នា ត្បិតពូគីមិនអាចទៅក្រេបទឹកឃ្មុំបានតែចិត្តរបស់ពូគីនៅជាមួយគ្នារហូត ក្នុងនាមខ្ញុំជាប៉ូលីសគួរតែការពារទិញគួរតែចាប់គេឲ្យជាប់តែខ្ញុំអត់បានការជួយទិញមិនបាន អូនកុំកិនចឹងអីអូនបានប្រឹងប្រែងហើយនេះជារឿងចៃដន្យពេលនេះអ្វីដែលសំខាន់អូនបានដឹងខ្លួនវិញអូនអាចជួយរកឃាតករឲ្យទិញបានដែរតិចខ្ញុំមកខាងស្ដាប់មិនល្អដៃមកខាងទៀតគ្មានកម្លាំងឲ្យខ្ញុំធ្វើប៉ូលីសយ៉ាងម៉េចបានហើយជួយរកឃាតករឲ្យទិញយ៉ាងម៉េចបានទៅស្ដាប់បងសិនទុកពេលឲ្យខ្លួនឯងខ្លះបើថារបស់អូនមុននឹងក្រៅគង់តែជាទីតិចខ្ញុំអាចវះកាត់បានតែដៃខ្ញុំវិញសរសៃខ្ញុំដាច់ហើយដៃខ្ញុំថ្ងៃក្រោយគ្មានកម្លាំងឲ្យខ្ញុំកាន់កំភ្លើងយ៉ាងម៉េចហើយឲ្យខ្ញុំធ្វើប៉ូលីសយ៉ាងម៉េចកើតខ្ញុំមិននឹងអាចទៅជួមុខបានទៀតហើយខ្ញុំមិននឹងអាចជួយរកឃាតករឲ្យទិញបាន មានដំណឹងធំ រឿងអីរកឃើញបុគ្គលិកសម្បត្តិខ្លាញ់ៗនោះឃើញហើយ អត់ទេខ្ញុំទទួលបានដំណឹងថាម៉ាដាមម៉ានឹងបដូរចេញពីផ្នែក NB អញ្ចឹងផងហ៎ខ្ញុំស្មានតែគេចុះកាសែតសុំទោសម្ដាមហើយនឹងទិញតើមែនហើយម្យ៉ាង2ឆ្នាំត្រូវតែបដូរចេញអញ្ចឹងឯងតែមិនដឹងថាគេបដូរទៅកន្លែងណាទេគេបដូរទៅកន្លែងណាក៏ទៅតែកូនចៅដែលដើរតាមគេនឹងវេទនាហើយគេឈ្មោះថាម៉ាដាមគួយអ៊ីងបើហៅត្រឡប់គឺសេះអង់គ្លេសសេះមិនមែនជាមនុស្សទេគ្មានគុណធម៌មកនៅហុងកុងធ្វើអីសេះអង់គ្លេសត្រឡប់ទៅអង់គ្លេសវិញទៅ សេះអង់គ្លេសដែលពួកលោកកំពុងនិយាយគឺខ្ញុំមែនចា៎ គ្រប់គ្នាដឹងហើយថាជាបណ្ដោះអាសន្នម្ដាមលៀងមិនអាចមកវិញបានទេ
ចាប់ពីពេលនេះទៅម្ដាមម៉ាជាថ្នាក់លើពួកឯងវាសិនក៏ចូលរួមក្នុងក្រុមកម្រិតធ្ងន់ដែរសង្ឃឹមថាគ្រប់គ្នាសហការបានល្អ Yes sir Yes sir Yes sir អូខេគ្រប់គ្នាជាឯកសាររឿងក្តីក្នុងដៃចេញមក15នាទីក្រោយប្រជុំមកដល់ក៏ហៅប្រជុំមិនដឹងថាគេចង់និយាយអីឡើយ យកឯកសាររឿងក្តីក្នុងដៃពួកឯងចេញមក15នាទីក្រោយប្រជុំធ្វើដូចអ្នកធំមកអញ្ចឹងទើបតែកាន់តំណែងថ្មីច្បាស់ជាត្រូវធ្វើការអញ្ចឹងហើយសរុបទៅគ្មានរឿងល្អទេច្បាស់ជាចង់បញ្ចេញអំណាចដាក់ពួកយើងហើយណែមកតិចគេមានកូនចៅគេនៅទីនេះណា ខ្ញុំចង់សួរថាអាទិត្យនេះគ្រប់គ្នាទាំងក្រុមស៊ើបតែរឿងក្តីមួយទេ ក្រុមក្តីកម្រិតធ្ងន់ពួកយើងច្បាស់ជាត្រូវប្រមូលកម្លាំងស៊ើបពីរឿងក្តីបំផ្ទុះគ្រាប់បែកនៅក្លឹបនោះហើយឬមួយឲ្យផ្នែក NB ទៅ ស៊ើបបានអ្វីខ្លះទេ ពួកយើងរកឃើញថាបុគ្គលិកសម្អាតដែលត្រូវគេធ្វើឲ្យសន្លប់នោះគឺស្អាតស្អំខាងកសលវិច័យថានៅពេលដែលបំផ្ទុះអ្នកបំផ្ទុះគ្រាប់បែកនោះគួរតែនៅនឹងកន្លែងដូច្នេះពួកយើងក៏សាកសួរសាកសីទាំងអស់ទៀតមានអ្នកខ្លះថាដូចជាធ្លាប់ឃើញអ្នកដែលតែងខ្លួនជាបុគ្គលិកសម្អាតប៉ុន្តែគេពាក់មួកស្លៀកខោបែបសាមញ្ញម្យ៉ាងពេលនោះរញ៉េរញ៉ៃខ្លាំងណាស់រវល់តែចែកជើងគ្នាមិននឹងស្គាល់មនុស្សទៅពួកយើងឃើញថាគ្មានតម្រុយក៏ទៅស៊ើបពីក្បាលថ្មយងវិញព្រោះអ្នកដែលអាចបំផ្ទុះសម្រាប់តៃគួយបានជាងគេគឺគេត្រូវប៉ូលីសអន្តរជាតិថាមិនឃើញស្មោលគេទេក៏អាចថាមកហុងកុងវិញដែរដូច្នេះអាទិត្យនេះពួកយើងក៏ធ្លាប់មើលគេនៅផ្ទះរបស់តៃគួយនោះ បើសិនគេលេចមុខពួកយើងអាចចាប់ខ្លួនពួកគេបានភ្លាមបើសិននេះពួកឯងមកក្រុមក្នុងពេលមួយអាទិត្យស៊ើបរឿងដែលយល់ថាបើសិនអញ្ចឹងចុះរឿងក្តីទាំងនេះមិនបាច់ស៊ើបទេ មេយើងរបួសដល់ថ្នាក់ហ្នឹងកំពុងដេកនៅមន្ទីរពេទ្យមិនដឹងថាពេលណាជាវិញឬមួយមិនឲ្យពួកយើង ចុះឯងស៊ើបបានពីអីខ្លះទេ ពេលនេះពួកយើងមិនទាន់ស៊ើបឃើញយ៉ាងណាក៏ល្អជាងអ្នកខ្លះមិនធ្វើអីដែរ មានតែមេពួកឯងទេដែលជាមនុស្សហេឯរឿងក្តីទាំងនេះមិនមែនជាមនុស្សទេហើយមិនបាច់ស៊ើបទេ ម្នាក់សុទ្ធតែជាមនុស្សគ្រាន់តែមានអ្នកខ្លះមិនមែនក្នុងចិត្តគិតតែធ្វើយ៉ាងម៉េចបានឡើងតំណែងនិងបានមុខមាត់ សរុបទៅពួកឯងសិតតែបម្រើពលរដ្ឋមិនអាចព្រោះតែរឿងផ្ទាល់ខ្លួនមិនខ្វល់ពីរឿងផ្សេងឡើយសូមឯងបែងចែកគ្នាចាត់ចែងរឿងក្តីទាំងនេះទៅ បានធ្វើឯងក៏ចូលចិត្តចេញមុខមាត់ដែររឿងមួយនេះបកគលឯងចុះអ្នកកាសែតចូលចិត្តចុះផ្សាយណា មិនបាច់ចែកឲ្យ Wilson ទេខ្ញុំមានការងារគេហើយ ប្រាប់ហើយតើគេជាកូនចៅគេការងារទាំងអស់នេះទុកឲ្យគូនឹងសេះធ្វើចុះ តែធ្វើការ ធ្វើគោធ្វើសេះម៉ាដាមខ្ញុំបានមើលឯកសារដែលពួកអាសិនទៅស៊ើបក្នុងអាទិត្យនេះហើយឃាតករដែលដាក់គ្រាប់បែកប្រយ័ត្នខ្លាំងណាស់ពេលនេះមិនទាន់រកឃើញផុសតាំងរបស់ពួកគេទេ អញ្ចឹងគឺដាច់តម្រុយហើយអញ្ចឹងពួកយើងមានតែប្រមូលកម្លាំងស៊ើបពីក្បាលថ្មយ៉ងទៅ តាមពិតពួកអាសិនរ៉ាប់រងរឿងក្តីនេះមករហូតហេតុអីម៉ាដាមមិនឲ្យពួកគេស៊ើបបន្តទៀតក្នុងពេលមួយអាទិត្យគេអាចរកតម្រុយបានច្រើនយ៉ាងអញ្ចឹងមើលទៅពួកគេពិតជាខំប្រឹងប្រែងស៊ើបខ្លាំងណាស់ទោះស៊ើបមិនឃើញក៏ដោយ ខ្ញុំយល់ថាពួកគេបារម្ភពីរឿងក្តីនេះនោះព្រោះតែពួកគេមានមនោសញ្ចេតនានឹងម៉ាដាមលៀងខ្លាំងដូច្នេះពេលស៊ើបក្តីនឹងមានការដាក់អារម្មណ៍ជ្រុលពេកឯខ្ញុំនឹងឯងរៀងស្ងប់នឹងវិជ្ជមានបន្តិចឯងលុតចេញមកមើលពីជ្រុងមួយទៀតទៅឯងនឹងមានការប្រទះឃើញថ្មី ដូច្នេះទើបម៉ាដាមស្នើសុំផ្ទេរមកហើយ ពេលនេះខ្ញុំចង់ឲ្យឯងស៊ើបពីប្រវត្តិក្បាលថ្មយ៉ងឲ្យខ្ញុំបន្តិចគេងើបខ្លួនមកយ៉ាងម៉េចរាប់អាននឹងអ្នកណាខ្លះហើយមានការរកស៊ីអ្វីខ្លះខ្ញុំត្រូវការដឹងទាំងអស់ Yes madam ភ័យមិត្តភក្តិរបស់ទីងទីងប្រមាណអ្នកចង់ឡើងលើឆាកនៃជាពីអារម្មណ៍ចំពោះទីងទីងចង់ឲ្យបងរៀបចំដែរទេnữa ទីងទីងចូលចិត្តអ៊ូអបើគេដឹងគេច្បាស់ជាសប្បាយចិត្ត រឿងផ្សេងបងរៀបចំរួចហើយសូម្បីភ្លេងកបងសមជាមួយនឹងពួកគេរួចដែរ អាម៉ែនប្រហែលថ្ងៃនេះសំណាងហើយដែលមានបងនៅក្បែរខ្ញុំហត់នឿយហើយ ការពិតអ្នកដែលហត់នឿយបំផុតគឺអូនមួយរយៈនេះអូនដេកមិនសូវបានទេសន្យានឹងបងណាផុតថ្ងៃនេះហើយកុំនឿយហត់ពេកអីយប់នេះដេកលក់ឲ្យស្រួលទៅមិនក៏ដែរអូនតិចបែបហ្នឹងបងទៅចង់អាក្រៅជុំឲ្យអូន មិនបាច់ទេបន្តិចទៀតគ្នាច្រើនឡើងតិចហើយ នៅលើឡានទេចាំបងជោគឲ្យស្បែកជើងនេះបងធ្វើរួចហើយត្បូងគ្រប់គ្រាន់នៅលើនេះគឺបងជាអ្នកបិទស្បែកជើងដែលផ្ទាល់ដៃពេលនេះស្អីក៏បងមិនអាចធ្វើបានដែរអ្វីដែលបងធ្វើបានគឺពាក់ស្បែកជើងត្បូងនេះឲ្យអូនអរគុណរាប់ពេលដែលអូនកំដរបងមួយរយៈនេះបងពិតជាសប្បាយចិត្តណាស់ក្នុងជីវិតបងនឹងចងចាំជារឿងរហូត
ប៉ុន្តែហេតុអីក៏ខុសខើបែបហ្នឹងមិនបានជាអូនទៅចោលបងនៅក្នុងពេលនេះអញ្ចឹងហេតុអីក៏មិនប្រាប់បងឲ្យបានដឹងមុនហើយជួបបងទៅដែរភ័យដើមឡើយគេអាចមានក្តីសុខណាស់ហេតុអីក៏ទេវតាខូខើយ៉ាងនេះទេវតាពិតជាខុសខើមែនខ្ញុំសន្យានឹងនាងខ្ញុំច្បាស់ជារកឃាតករឲ្យឃើញភ័យអូនមិនអីទេមិនអីទេម្នាក់នេះគឺស្វាមីខ្ញុំឈ្មោះម៉ែនគេគឺធីមសួស្ដីតាមពិតពេលខ្ញុំឃើញរូបថតរៀបការពូលោកខ្ញុំដឹងថាភ័យអាចរកឃើញអ្នកដែលគេអាចពឹងពាក់បានហើយភ័យក៏រំលឹកពីលោកដែរគេថាលោកគឺជាមិត្តភក្តិដឹងចិត្តគេណាមែនហើយខាងក្រៅគឺមានសាច់ញាតិខ្លះមកលេងយើងទៅទទួលគេទៅម៉ែនមិនអញ្ចឹងពួកយើង像聽到我摸擁抱在